ណៈប្រតិភូអាជ្ញាធរជាតិប្រយុទ្ធប្រឆាំងគ្រឿងញៀនកម្ពុជាបានចូលរួមកិច្ចប្រជុំមួយនៅទីក្រុងវីយ៉ានប្រទេសអូទ្រីសដើម្បីពិភាក្សារកវិធានការនានាក្នុងការពង្រឹងនិងលើកកម្ពស់ប្រសិទ្ធភាពនៃការប្រយុទ្ធប្រឆាំងគ្រឿងញៀនគ្រាដែលនៅសល់តែប្រមាណ1ឆ្នាំទៀតប៉ុណ្ណោះប្រទេសអាស៊ានទាំង10នឹងប្រាជ្ញាធ្វើឲ្យសម្រាប់គោលដៅអាស៊ានគ្មានគ្រឿងញៀននៅឆ្នាំ2015កិច្ចប្រជុំគណៈកម្មាធិការត្រួតពិនិត្យគ្រឿងញៀនរបស់អង្គការសហប្រជាជាតិដែលហៅកាត់ថា CND ប្រព្រឹត្តទៅពីថ្ងៃទី12ដល់ថ្ងៃទី21ខែមីនានៅទីក្រុងវីយ៉ានប្រទេសអូទ្រីសគណៈប្រតិភូដឹកនាំដោយអនុប្រធានអាជ្ញាធរជាតិប្រយុទ្ធប្រឆាំងគ្រឿងញៀនកៅខុនដារ៉ាជារៀងរាល់ឆ្នាំគណៈកម្មាធិការត្រួតពិនិត្យគ្រឿងញៀនរបស់អង្គការសហប្រជាជាតិបានរៀបចំកិច្ចប្រជុំរបស់ខ្លួនដែលមានការចូលរួមពីថ្នាក់ដឹកនាំកំពូលឬតំណាងរបស់រដ្ឋាភិបាលនៃប្រទេសជាសមាជិកដើម្បីពិនិត្យលើលទ្ធផលដែលសម្រេចបានបន្ទាប់ពីកិច្ចប្រជុំនាឆ្នាំកន្លងមកនិងពិភាក្សាស្វែងរកចំណុចខ្លាំងចំណុចខ្សោយនិងវិធានការនានាសម្ដៅពង្រឹងនិងលើកកម្ពស់ប្រសិទ្ធភាពការងារប្រយុទ្ធប្រឆាំងគ្រឿងញៀននៅក្នុងឆ្នាំបន្ទាប់កិច្ចប្រជុំនេះនឹងពិនិត្យពិភាក្សាយ៉ាងលម្អិតទៅលើបញ្ហាគ្រឿងញៀនទាំងកម្រិតថ្នាក់តំបន់និងសកលលោកពិសេសនិន្នាការក្នុងឆ្នាំកន្លងទៅបន្ទាប់មកកិច្ចប្រជុំនឹងពិនិត្យពិភាក្សាទៅតាមផ្នែកនីមួយៗដើម្បីស្វែងរកដំណោះស្រាយដូចជាផ្នែកអនុវត្តច្បាប់ដើម្បីកាត់បន្ថយការផ្គត់ផ្គង់គ្រឿងញៀនផ្នែកអប់រំនិងព្យាបាលដើម្បីកាត់បន្ថយតម្រូវការគ្រឿងញៀននិងផ្នែកបាត់ល្មើសពាក់ព័ន្ធផ្សេងៗដូចជាការលាងលុយកខ្វក់ឡាដើម្បីមានមូលដ្ឋានគ្រប់គ្រាន់ក្នុងការរៀបចំយុទ្ធសាស្ត្រមួយដែលមានលក្ខណៈពហុវិស័យនឹងស៊ីសង្វាក់គ្នានៅក្នុងការដោះស្រាយប្រកបដោយប្រសិទ្ធភាពនៅរាល់បញ្ហាដែលមានការពាក់ព័ន្ធនឹងគ្រឿងញៀនក្នុងដំណើរអញ្ជើញទៅប្រទេសអូទ្រីសនោះដែរឯកឧត្តមកៅខុនដារ៉ានិងសមាជិកគណៈប្រតិភូនឹងចូលរួមជាមួយគណៈប្រតិភូថ្នាក់រដ្ឋមន្ត្រីនៃបណ្ដាប្រទេសជាសមាជិក MOU ស្ដីពីកិច្ចសហប្រតិបត្តិការត្រួតពិនិត្យគ្រឿងញៀននៅក្នុងមហាអនុតំបន់ទន្លេមេគង្គចូលជួបពិភាក្សាការងារជាមួយឯកឧត្តមហ្វីដូទូនាយកប្រតិបត្តិការការិយាល័យអង្គការសហប្រជាជាតិទទួលបន្ទុកកិច្ចការគ្រឿងញៀននិងអូក្រិដ្ឋកម្មដើម្បីជម្រាបជូនអំពីស្ថានភាពក៏ដូចជាសមិទ្ធផលនៃកិច្ចសហប្រតិបត្តិការត្រួតពិនិត្យគ្រឿងញៀនរបស់បណ្ដាប្រទេសជាសមាជិកនៅក្នុងរយៈពេលជាង20ឆ្នាំមកនេះជាមួយគ្នានេះកិច្ចពិភាក្សាក៏បានស្នើសុំឲ្យអង្គការសហប្រជាជាតិទទួលបន្ទុកកិច្ចការគ្រឿងញៀននិងអូក្រិដ្ឋកម្មដល់នឹងអំពាវនាវឲ្យមានការគ្រប់គ្រងទាំងថវិកានិងបច្ចេកទេសពីបណ្ដាម្ចាស់ជំនួយនានាសម្រាប់បន្តថែរក្សានិងពង្រឹងយន្តការ MOU ដើម្បីចូលរួមចំណែកប្រកបដោយប្រសិទ្ធភាពក្នុងការបង្ការនិងទប់ស្កាត់រាល់បទល្មើសដែលមានការពាក់ព័ន្ធនឹងគ្រឿងញៀនពិសេសលើកម្ពស់ប្រសិទ្ធភាពក្នុងការចូលរួមចំណែកធ្វើឲ្យសម្រេចបាននៅគោលដៅរួមរបស់តំបន់គឺអាស៊ានគ្មានគ្រឿងញៀននៅឆ្នាំ2015ក្នុងដំណើរទស្សនកិច្ចនោះទៀតឯកឧត្តមកៅខុនដារ៉ាក៏មានកម្រងជួបទ្វេភាគីជាមួយនាយកផ្នែកអប់រំនិងព្យាបាលអ្នកញៀនគ្រឿងញៀនរបស់ការិយាល័យអង្គការសហប្រជាជាតិទទួលបន្ទុកផ្នែកគ្រឿងញៀននិងអូក្រិដ្ឋកម្មលោកបណ្ឌិតហ្គាល់បតូហ្គារ៉ាដើម្បីពិភាក្សាទៅលើការគ្រប់គ្រងកម្មវិធីព្យាបាលនិងស្ដារនីតិសម្បទាអ្នកញៀនគ្រឿងញៀននៅកម្ពុជាដែលក្នុងនោះឯកឧត្តមក្រុងនឹងស្នើសុំឲ្យ UNODC បន្តជួយគ្រប់គ្រងថវិកានិងបច្ចេកទេសបន្ថែមទៀតដើម្បីបានពង្រឹងនិងពង្រីកវិសាលភាពគ្រប់ដណ្ដប់របស់កម្មវិធីព្យាបាលដោយផ្អែកលើសហគមន៍សម្ដៅឲ្យអ្នកញៀនគ្រឿងញៀនបានទទួលសេវាព្យាបាលនិងស្ដារនីតិសម្បទាដើម្បីលើកកម្ពស់សុខភាពនិងកាត់បន្ថយនៅរាល់គ្រោះថ្នាក់នានាដែលបណ្ដាលមកពីការប្រើបំពានគ្រឿងញៀនពិសេសដើម្បីចូលរួមចំណែកថែរក្សាសន្តិសុខសណ្ដាប់ធ្នាប់និងការអភិវឌ្ឍសង្គមផងដែរសូមជម្រាបថានៅកម្ពុជាត្រូវបានអូក្រិដ្ឋជនគ្រឿងញៀនប៉ុនប៉ងយកកម្ពុជាធ្វើជាទីផលិតគ្រឿងញៀនប៉ុន្តែត្រូវបានសមត្ថកិច្ចបន្តបង្ក្រាបបានជាហោហែការឆ្លងកាត់គ្រឿងញៀនត្រូវគេអះអាងថាដោយសារស្ថានភាពភូមិសាស្ត្រប្រទេសជិតខាងមានភាពស្មុគស្មាញជាពិសេសគឺការឆ្លងកាត់តាមផ្លូវអាកាសនៅកម្ពុជាជាប្រទេសរងគ្រោះដោយសារការប្រព្រឹត្តគ្រឿងញៀននិងបញ្ហាប្រឈមលើការអនុវត្តច្បាប់របស់មន្ត្រីអនុវត្តច្បាប់បញ្ហាប្រឈមលើការអប់រំផ្សព្វផ្សាយនិងបញ្ហាការព្យាបាលអ្នកញៀនគ្រឿងញៀន